ទេសនិកជនជាទីមេត្រីតុលាការរបស់ប្រទេសរុស្ស៊ីនៅថ្ងៃសុក្រសប្តាហ៍នេះបានពិន័យទៅលើក្រុមហ៊ុន Facebook និង Google នៅទឹកប្រាក់សរុបជាង125លានដុល្លារអាមេរិកពាក់ព័ន្ធនឹងការមិនលុបមាតិកាខុសច្បាប់នេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារព័ត៌មាន Reuters នៅព្រឹកថ្ងៃ សៅរ៍ ទី 25 ខែធ្នូឆ្នាំ 2021 នេះ តុលាការក្រុងមូស្គូនៅថ្ងៃសុក្រសប្តាហ៍នេះបានចេញសេចក្តីប្រកាសផាកពិន័យក្រុមហ៊ុនAlphabetនៅទឹកប្រាក់ប្រមាណ98លានដុល្លារអាមេរិកនិងផាកពិន័យក្រុមហ៊ុនVeraPlatformជាង25លានដុល្លារអាមេរិកជំវិញការខកខានម្ដងហើយម្ដងទៀតក្នុងការលុបមាតិកាដែលរុស្ស៊ីចាត់ទុកថាខុសច្បាប់ដែលជាការផាកពិន័យផ្អែកលើប្រាក់ចំណូលដំបូងបង្អស់នៅក្នុងប្រទេសរុស្ស៊ីយោងតាមការចេញផ្សាយរបស់សារព័ត៌មានរ៉ូយទ័រនៅថ្ងៃទី ការពិសារបដាមុនរដ្ឋាភិបាលក្រុងមូស្គូបានផាកពីនៃក្រុមហ៊ុនបច្ចេកវិទ្យាTwitterមេរ៉ាPlatformនិងTikTokពាក់ព័ន្ធករណីខាងលើហើយបានបើកសាវនាការការពីថ្ងៃសុក្រសប្តាហ៍នេះដើម្បីកាត់ក្តីក្រុមហ៊ុនVeraPlatformជាមួយនឹងAlphabetដោយក្នុងនោះក្រុមហ៊ុនជាអាមេរិកទាំងពីរនឹងត្រូវប្រឈមមុខនឹងការផាកពីនៃប្រមាណជាដុល្លារ $10,000ហើយបានបើកសាវនាការការពីថ្ងៃសុក្រសប្តាហ៍នេះដោយក្នុងនោះភាគច្រើនជាក្រុមហ៊ុនអាមេរិកខណៈដែលការអនុវត្តវិធានផ្លូវច្បាប់និងចាប់ផ្តើមធ្វើឡើងនៅខែមករាឆ្នាំ2022ក៏បញ្ជាក់ផងដែរថាមួយរយៈចុងក្រោយនេះរដ្ឋាភិបាលប្រទេសរុស្ស៊ីបានដាក់រឹងបណ្តឹងទៅលើការផ្សព្វផ្សាយតាមប្រព័ន្ធអនឡាញនិងបានដាក់សម្ពាធទៅលើក្រុមហ៊ុនបច្ចេកវិទ្យាធំៗរបស់អាមេរិកឲ្យអនុវត្តទៅតាមគោលការណ៍ច្បាប់របស់ខ្ល